ត ostrategic joint military សហរដ្ឋអាមេរិកកំពុង success ឆ្លៅជ្រាវទៅលើការប្រើប្រាស់ក្របខ័ណ្ឌសុពវិវត្តក្នុងសង្គ្រាមអ៊ុយក្រែនដើម្បីថ្នាក់ខ្លួននឹងមានក្របក្រានសម្រាប់ចំនួនដែលអាចផ្ទុះឡើងនាពេលអនាគតនេះមកតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នៅថ្ងៃទី7ខែធ្នូឆ្នាំ2022 ប្រម ocou <coughs> ងតពកំពូលរបស់สหរដ្ឋអាមេរិកបានឲ្យដឹងការពីថ្ងៃអង្គារសប្តាហ៍នេះថាយោធាអាមេរិកកំពុងតែសិក្សាទៅលើអត្រានៃការប្រើប្រាស់ក្របខ័ណ្ឌសពាវត្តផ្សេងៗក្នុងវិបត្តិសង្គ្រាមនៅអ៊ុយក្រែនដើម្បីទិនេថាមន្ត្រីបញ្ជាការនអាចគណនាបានត្រឹមត្រូវនូវបរិមាណអាវុធដែលខ្លួននឹងត្រូវការក្នុងករណីដែលសង្គ្រាមឬជម្លោះផ្សេងៗទៀតកើតឡើងនាពេលអនាគតនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃពុធទី7 ហើយធ្នូឆ្នាំ2022ក្រម ਮੰ ត្រីប្រទេសលោកខាងលិចបានអះអាងថារុស្ស៊ីបានចំណាយក្របសពាវុឌ្ឍគ្រប់ប្រភេទសម្រាប់វាប្រហារចំចំកូដៅអស់ចំនួនយ៉ាងច្រើនក្នុងសង្គ្រាមឆ្លៀនពៀនរបស់ខ្លួននៅអ៊ុយក្រែនហើយឧស្សាហកម្មរបស់រុស្ស៊ីមិនមានសមត្ថភាពក្នុងការផលិតប្រព័ន្ធសពាវុឌ្ឍនិងក្របគ្រុបប្រភេទទាំងអស់នោះឡើយដោយសារតែទីតនកម្មរបស់លោកខាងលិចចំណាយខាងអ៊ុយក្រែនវិញដែលទទួលបានការបំពែកសពាវុឌ្ឍពីក្រមលោកខាងលិចក៏កំពុងប្រើប្រាស់ក្របប្រកែតផ្លៅ នឹងកំភ្លឹងធំក៏ដូចជាក្របប្រភេទផ្សេងផ្សេងទៀតអស់ក្នុងលបឿនយ៉ាងរហ័សខ្លាំងផងដែរ លោក Mark Milley ប្រធានអគ្គសេនាធិការយោធាចម្រុះអាមេរិកបានប្រាប់ឲ្យដឹងយ៉ាងដូចនេះថាយើងកំពុងតែសិក្សាវិភាគដើម្បីធានាថាយើងអាចធ្វើការកំណែនេះក៏ដូចជាប៉ាន់ប្រមាណត្រឹមត្រូវសម្រាប់ផ្នែកការសង្គ្រាមនិងផ្នែកការបំរុងនានាដែលយើងមានសម្រាប់តំបានភូមិសាស្ត្រខុសៗជំនពេញពិភពលោកយើងនឹងត្រឡប់ទៅមើលផ្នែកឧស្សាហកម្មហើចាត់បិទនការកាយតម្រូវផ្សេងៗដើម្បីធានាថាយើងនឹងមានចំនួនអាវុធក្នុងបរិមាណសមស្របសម្រាប់ អវ័យដែលនឹងអាចកាត់ឡង់នេះពេលខាងមុខកណ្ដងមកទីក្រុងវ៉ាស៊ីនតោនធ្លាប់បានអាហង្កថាកូរ៉េខាងជើងលួចផ្គត់ផ្គង់ជាសម្ងាត់នៅក្របកំព្លឹងធំនិងរកាត់ប្លង់ក្នុងចំនួនយ៉ាងច្រើនដល់រុស្ស៊ីសម្រាប់សង្គ្រាមនៅអ៊ុយក្រែនម្យ៉ាងវិញទៀតរុស្ស៊ីក៏បានទិញដ្រូនពីអ៊ីរ៉ង់ដែលត្រូវបានប្រើប្រាស់ដើម្បីវាយប្រហារទៅលើទីក្រុងនិងហេដ្ឋារចនាសម្ព័ន្ធធម្មពលនៅអ៊ុយក្រែនផងដែរ